តោះថ្ងៃនេះខ្ញុំមានលេខកូដ Dell 2 series ចង់ណែនាំបងប្អូនអរគ្នាយកទៅរៀននៅសាកលវិទ្យាល័យឬយកទៅធ្វើការមុនបងខ្ញុំសូមលើកជាមួយនឹងលេខកូដ Dell Latitude 5420បងប្អូននេះជាប្រភេទសាច់ពណ៌ទឹកប្រាក់ទំហំអេក្រង់14អ៊ីងកញ្ចក់ Full HD ច្បាស់ល្អ keyboard មានភ្លើងមានកន្លែង scan ក្រយៅដៃហើយគឺថាស្អាតខ្លាំងមែនតើអានេះយកទៅប្រើការងារអីគឺដើរលឿនខ្លាំងមែនតើ CPU Core i5 ចំនួនទី11 RAM 16 GB SSD 256 GB ស័ក្តិសមខ្លាំងមែនតើសម្រាប់បងប្អូនដែលគាត់យកទៅរៀនបន្តឬយកទៅធ្វើការអីគឺល្អខ្លាំងមែនតើបងប្អូននេះអានេះតម្លៃត្រឹមតែ399ដុល្លារទេតែបើសិនជា brand Lenovo ThinkPad Dell Latitude 74 9នេះតម្លៃវាត្រឹមតែ350ដុល្លារទេបងប្អូននេះ350ដុល្លារទេបងប្អូននេះយកទៅរៀនឬយកទៅធ្វើការអីគឺធានាថា smooth ល្អខ្លាំងមែនតើអានេះបានមកជាមួយនឹង CPU របស់វា Core i7 ចំនួនទី8 RAM 16 GB storage 256 GB ក៏មាន 512 GB ក៏មានតាម spec តាមតម្លៃដែលបងចង់បានអានេះទំហំអេក្រង់ដូចគ្នាបងប្អូននេះអានេះ14អ៊ីងកញ្ចក់ Full HD ការពារភ្នែកមើលយប់មើលយូរមើលអត់ឈឺភ្នែកទេហើយអានេះគឺវាថ្មកាន់ខ្លាំងមែនតើថ្មអាចកាន់ចន្លោះចាប់តាំងពី2ម៉ោងបានរហូតដល់5ម៉ោងបងប្អូននេះយកទៅប្រើការគឺធានាថាល្អមិនឲ្យខកចិត្តធានាថា special ខ្លាំងមែនតើអានេះបងប្អូនដែលគាត់ស្រឡាញ់ brand ដែរបងប្អូននេះអាចមកមើលបាននៅហាង Costco ឬក៏chat ចូល page Telegram Costco ម្នាក់មួយបានមកទៅហាងផ្ទាល់ក៏បានដែរខាងក្រោយពេលលោកសង្ឃចម្ងាយត្រឹមតែ30ម៉ែត្រទៅ20ម៉ែត្រទេបងប្អូននេះ។